ចាសួស្តីបងប្អូនទាំងអស់គ្នាចាមកស៊ុបមីចាបបរលោតចាធ្វើនៅផ្ទះខ្លួនឯងចាវាងាយស្រួលហើយសុវត្ថិភាពចាហើយខ្ទឹមកំពងក៏លីងខ្លួនឯងចានិយាយទៅយើងធ្វើខ្លួនឯងទាំងអស់វារៀងសុវត្ថិភាពបងប្អូនចាឥឡូវគ្រឿងយើងបានរៀបចំអស់ហើយមានសណ្តែកបដោមានសាឡាត់មានសាច់គោហើយនឹងសាច់ជ្រូកស្ងោរចាបងប្អូនសាច់ជ្រូកស្ងោរហ្នឹងគឺអត់ទាន់បានស្រង់ទេចាស្រង់ហើយហាន់ហើយស្រេចហើយមីខ្ញុំជ្រើសរើសយកលាងវាឲ្យស្អាតហើយត្រាំទៅហើយយើងស្រង់ទុកមកដុតបងប្អូនចាឥឡូវគឺយើងបានមីហើយនឹងលោតចាបងប្អូនទាំងអស់គ្នាឥឡូវរួចរាល់អស់ហើយទឹកស៊ុបរបស់យើងគឺយើងយកអាសាច់ជ្រូកដែលយើងស្ងោរធ្វើជាស្នាច់ជាមួយនឹងខ្មងជើងជ្រូកហើយជាមួយនឹងមាន់ចាវាមានជាតិបងប្អូនទាំងអស់គ្នាហើយយើងដាក់ទៅហើយចំណង់ចំណូលចិត្តបងប្អូនចង់បានរសជាតិរាងសាមបន្តិចផ្អែមបន្តិចហ្នឹងអាស្រ័យលើបងប្អូនទាំងអស់គ្នាហើយឥឡូវខ្ញុំបានស្ងោរទឹកស៊ុបឆ្អិនហើយចាគឺអត់បានរៀបរាប់អំពីទឹកស៊ុបថាត្រូវដាក់អីទេចាដោយសារខ្ញុំធ្វើរួចរាល់ហើយអញ្ចឹងណាម៉ាក់ខ្ញុំអ្នកធ្វើខ្ញុំអ្នកថតវីដេអូចាហើយនឹងចានទី1ហ្នឹងគឺបងកូនបើគឺអត់ចូលចិត្តបន្លែទេបងប្អូនតែបើកូនប្រុសបងគឺស្អីក៏ដាក់ដែរបងប្អូនបន្លែគ្រប់មុខចាសាច់មានប្រមាណដាក់ទាំងអស់មកចាបងប្អូនគឺញ៉ាំច្រើនតែអត់ធាត់ទេបងប្អូនចាហើយម៉ែឪទៀបទេតែកូនប្រុសនឹងកាត់ទៅណាទេរៀងខ្ពស់បន្តិចចាហើយសាច់គោគឺយើងដាក់អញ្ចឹងមកហើយយើងដាក់ទឹកស៊ុបក្តៅមកគឺវាឆ្អិនហើយបងប្អូនហើយរសជាតិឆ្ងាញ់មែនតែនញ៉ាំលក្ខណៈគ្រួសារខ្ញុំធ្វើតាមមួយកូនឆ្នាំងតែវាចំណេញបងប្អូនហើយសុវត្ថិភាពទៀតហើយឆ្ងាញ់ចាបុកកូនប្រុសខ្ញុំមួយចានហ្នឹងថែមមួយចានទៀតហ្នឹងមិនគ្រប់ចាឥឡូវរួចរាល់ហើយដល់វគ្គខ្ញុំម្ដងចាខ្ញុំចុងក្រោយគេហ្នឹងគឺបបរលោតចាបបរលោតនឹងសាច់ជ្រូកលាយជាមួយនឹងសាច់គោដូចគ្នាចាហើយឆ្ងាញ់មែនតើបងប្អូនចានេះលោបបងប្អូនឃើញអញ្ចឹងដាក់ចាន់ដៃហ្នឹងគឺលោបចាលោបដោយសារចង់ញ៉ាំវាក្លិនឆ្ងាញ់ហើយភ្លក់បងកូនឆ្ងាញ់ដល់ពេលអញ្ចឹងលោបអ្នកឃើញលោបទេបងប្អូនចាគឺដាក់ច្រើនមែនតែនហើយខ្ញុំចូលចិត្តជាងគេហ្នឹងគឺសណ្តែកបដោហ្នឹងពេលខ្លះគេថាវាអញ្ចេះវាអញ្ចោះតែខ្ញុំចូលចិត្តបងប្អូនពួកអីខ្ញុំយកមកខ្ញុំលាងស្អាតហើយខ្ញុំស្រង់បតង់ទៀតអញ្ចឹងណាដើម្បីដោយសារសណ្តែកបដោហ្នឹងពេលយើងដាក់ជាមួយស៊ុបឬក៏ជាមួយនឹងបបរអីមកឆ្ងាញ់ជាតិហ្មងនិយាយទៅខ្ញុំចូលចិត្តសណ្តែកចាបងប្អូនឥឡូវរួចរាល់ហើយបងប្អូនគឺវគ្គឆ្ងាញ់តែម្ដងបងប្អូនចាហើយខ្ញុំទឹកជ្រលក់ខ្ញុំគឺខ្ញុំលាយខុសគេបងប្អូនចាទឹកជ្រលក់ខ្ញុំបងប្អូនចាំមើលណាតានចានេះទឹកជ្រលក់របស់ខ្ញុំគឺអានេះទឹកម្ទេសខ្មែរយើងហ្នឹងបងប្អូនចាខ្ញុំដាក់សៀងលាយជាមួយនឹងស្លឹកខ្ទឹមជាមួយនឹងជីហើយជាមួយនឹងម្ទេសហើយនឹងទឹកម្ទេសចាអូយឆ្ងាញ់ណាស់បងប្អូនអើយចាអស់លីងហ្មងចានេះគឺញ៉ាំម្ទេសតែម្ដងបងប្អូនមើលទៅបងប្អូនចាអរគុណច្រើនបងប្អូនបាយបាយ